នាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បាននិយាយនៅក្នុងពិធីមួយនៅឯទីក្រុង Hiroshima ថាជប៉ុនក្នុងនាមជាប្រទេសតែមួយគត់ដែលបានទទួលរងការទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូនៅក្នុងសង្គ្រាមនិងបន្តកិច្ចខិតខំប្រឹងប្រែងចំពោះទៅរកពិភពលោកដែលគ្មានអាវុធនុយក្លេអ៊ែរលោក Kishida បន្តថាផ្លូវឆ្ពោះទៅកាន់គោលដៅកាន់តែលំបាកដោយសារតែការបែកបាក់កាន់តែស៊ីជម្រៅនៅក្នុងសហគមន៍អន្តរជាតិជំវិញការរំសាយអាវុធនុយក្លេអ៊ែរនិងការគំរាមកំហែងនុយក្លេអ៊ែររបស់រុស្ស៊ីនាយករដ្ឋមន្ត្រីជប៉ុនរូបនេះបានគូសបញ្ជាក់យ៉ាងដូចនេះថាស្ថានភាពក្នុងពេលបច្ចុប្បន្នពិតជាសំខាន់ជាងពេលណានាទាំងអស់ក្នុងការបង្កើនសន្ទុះអន្តរជាតិឡើងវិញឆ្ពោះទៅរកការសម្រេចបាននៅពិភពលោកគ្មានអាវុធនុយក្លេអ៊ែរសូមរំលឹកថាមនុស្សប្រហែល14ម៉ឺននាក់បានស្លាប់នៅក្នុងទីក្រុង Hiroshima នៅថ្ងៃទី6ខែសីហាឆ្នាំ1945និង74,000នាក់ទៀតនៅទីក្រុង Nagasaki ពោលគឺ3ថ្ងៃក្រោយនៅពេលដែលសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូលើទីក្រុងទាំងពីរនេះរបស់ប្រទេសជប៉ុនមួយថ្ងៃមុនពេលបញ្ចប់សង្គ្រាមលោកលើកទី2